喂，你好。ឬថាមីក្រូហិរញ្ញវត្ថុទាំងអស់នៅកម្ពុជាជារបស់ឯកជនមិនមែនជារបស់រដ្ឋទេគេនិយាយថាម៉េចគេថាអើឯងមិនមែនមីងអញទេអឺហើយពូឯងក៏មិនតាអញដែរហើយអញគឺត្រូវជាប្អូនឯងឬថាមីក្រូហិរញ្ញវត្ថុទាំងអស់នៅកម្ពុជាជារបស់ឯកជនមិនមែនជារបស់រដ្ឋទេគេនិយាយថាម៉េចគេថាអើឯងមិនមែនមីងអញទេនិយាយថាម៉េចគេថាឲ្យឯងមានមីងអញទេអឺ